ថ្ងៃនេះនាំអ្នកទាំងគ្នាមកស្គាល់ភពស៊ំប៊ីឬមួយក៏ស៊ំប៊ី planet វិញម្ដងពួកស៊ំប៊ី planet គឺជាភពទាំងឡាយណាដែលវល់ជុំវិញព្រះអាទិត្យឬមួយក៏ផ្កាយដែលអស់អាយុផ្កាយដែលស្លាប់បាត់ហើយនេះគឺជាប្រវត្តិខ្លះៗនៃស៊ំប៊ី planet ដំបូងត្រូវមានផ្កាយដ៏សែនធំមួយឬមួយហៅថា High Master រាប់ពាន់លានឆ្នាំកន្លងផុតទៅផ្កាយមួយហ្នឹងក៏ចាប់ផ្ដើមអស់អាយុផ្កាយអស់អាយុគឺនៅពេលដែលឧស្ម័នអ៊ីដ្រូសែនជិតឆេះអស់ពួកឲ្យផ្ទៃខាងក្រៅកាន់តែធំទៅធំទៅបង្កើតបានជា Red Giant ខ្លះទៅជា Red Giant ហើយរាប់លានឆ្នាំទៀត Red Giant ហ្នឹងក៏ចាប់ផ្ដើមផ្ទុះពេលផ្ទុះហ្នឹងគេហៅថា Supernova ឬមួយក៏បន្ទុះផ្កាយ Supernova បន្ទាប់ពីផ្ទុះហើយអ្វីដែលនៅសេសសល់គឺស្នូលរបស់ផ្កាយឬមួយក៏ Core ស្នូលដែលនៅសេសសល់ហ្នឹងនឹងមានរឿងពីរកើតឡើងបើមិនខ្លាចទៅជា Neutron Star ទេក៏ខ្លាចទៅជា Black Hole ដែរ Neutron Star ទោះបីជាមានពន្លឺសេសសល់តិចតួចមែនក៏ប៉ុន្តែទំហំវាអត់ធំទេបន្ទាប់មកទៀត Neutron Star ហ្នឹងអាចមានទម្រង់មួយក្នុងចំណោម3នេះតែទម្រង់ដែលមានភពស៊ំប៊ីហ្នឹងគឺភូសាទម្រង់ភូសាហ្នឹងស្រួលមើលឯងមានអសសនៅខាងលើនេះហើយអសសហ្នឹងគឺវល់ផ្លាស់ទីរហូតអត់នៅស្ងៀមមកកន្លែងឯងចំពោះស៊ំប៊ី planet កាលឡើងពីបំណៃសេះសល់បន្ទាប់ពីមានបន្ទុះ Supernova ហើយហើយពពួកស៊ំប៊ី planet ហ្នឹងគឺនៅជុំវិញភូសាដែលខ្ញុំនិយាយមិញហ្នឹងហើយភូសាហ្នឹងមានវិទ្យុសកម្មខ្លាំងមែនតើអញ្ចឹងហើយស៊ំប៊ី planet ទាំងអស់ហ្នឹងគឺកម្រនឹងមានជីវិតរស់នៅណាស់មានយ៉ាងច្រើនអាចជាពពួក micro ពួកភិបិយរស់តូចតូចអត់អាចមានសត្វអត់អាចមានមនុស្សអត់អាចមានដើមឈើដូចនៅភពផែនដីយើងទេស៊ំប៊ី planet ដែលគេរកឃើញគឺវល់ជុំវិញផ្កាយភូសាដែលមានឈ្មោះថា PLSB12-7-12 ស៊ំប៊ី planet ដែលវល់ជុំវិញផ្កាយមួយហ្នឹងគឺមានដល់ទៅ3 3នេះអ្នកទាំងអស់គ្នាឲ្យគេដាក់ផែនដីយើងចូលដែរដើម្បីស្រួលប្រៀបធៀបទំហំគ្នាអាតូជាងគេនេះមានឈ្មោះថា Traga មានម៉ាសធំជាងព្រះចន្ទរបស់យើងដល់ទៅ2ដងចំណែកពីរទៀតមានឈ្មោះថា Phobethor ហើយនិង Portagas Phobethor ហើយនិង Portagas គេថាមេកាឡៃនឹងស្អាតខ្លាំងមែនតើមេកាឡៃនឹងចេញរូបអូរ៉ូរ៉ាស្អាតដូចនៅលើផែនដីយើងចឹងទោះបីជាស្អាតចឹងមែនក៏ប៉ុន្តែមនុស្សយើងអត់ទាន់អាចទៅភពនឹងបានទេតែទៅនៅកន្លែងនោះវិទ្យុស្កាមខ្លាំងផងចង្អាយក៏ឆ្ងាយផងដល់ទៅ 2300 ឆ្នាំពន្លឺម្យ៉ាងទៀតបច្ចេកវិទ្យាសម័យឥឡូវអាចត្រឹមបានតែមើលឃើញអាចត្រឹមតែថតប៉ុណ្ណឹងមិនទាន់មានសមត្ថភាពគ្រប់គ្រាន់ដែលអាចហោះទៅដល់កន្លែងឆ្ងាយដល់ឋានៈនឹងទេចុះអ្នកទាំងអស់គ្នាវិញគិតថាភពស៊ំប៊ីមួយនឹងគួរចាប់អារម្មណ៍ដែរអត់ក៏ play comment នៅខាងខ